ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាប្រព័ន្ធម៉ាស៊ីនផលិតទឹកពិសាបរិសុទ្ធដែលមានខ្នាត1000លីត្រក្នុង1ម៉ោងដោយរៀបចំជាប្រភេទឈុតធុងចម្រោះអ៊ីណុកគឺក្រុមហ៊ុនយើងខ្ញុំបានដំឡើងរួចរាល់មួយឈុតទៀតហើយជូនដល់អតិថិជនដែលមានទីតាំងនៅខេត្តបន្ទាយមានជ័យហើយទាក់ទងនឹងការច្រកវិញគឺអតិថិជនបានកម្ម៉ង់ចាជាប្រភេទម៉ាស៊ីនច្រកទឹកអូតូស្វ័យប្រវត្តិ2 in 1សម្រាប់ម៉ាស៊ីនច្រកទឹកអូតូស្វ័យប្រវត្តិ2 in 1គឺធ្វើការពីរមុខក្នុងពេលតែមួយមុខងារទី1ម៉ាស៊ីនគឺធ្វើការច្រកទឹកដោយអូតូដែលក្បាលច្រកទឹកចូលដបមានរហូតដល់12និងមុខងារទី2វិញម៉ាស៊ីនគឺធ្វើការអុកគម្របដបអូតូដែលក្បាលអុកគម្របដបគឺមានចំនួន1ពុកម៉ែបងប្អូនហើយបន្ថែមពីនោះទៀតបងប្រុសបានកម្ម៉ង់ជាប្រភេទទូអ៊ុតតាមអូតូតែម្ដងចាចឹងទាក់ទងនឹងការប្រើប្រាស់ប្រភេទម៉ាស៊ីនច្រកអូតូស្វ័យប្រវត្តិគឺចំណេញកម្លាំងពលកម្មការផលិតធ្វើបានលឿនរហ័សទាន់ពេលវេលានិងស្តង់ដារអនាម័យខ្ពស់មែនទែនក្រុមហ៊ុនយើងខ្ញុំគឺពិតជាអរគុណដល់បងប្រុសយ៉ាងជ្រាលជ្រៅដែលបងប្រុសមានការទុកចិត្តចានិងជឿជាក់ដែលបានជ្រើសរើសក្រុមហ៊ុនយើងខ្ញុំដើម្បីរៀបចំដំឡើងប្រព័ន្ធម៉ាស៊ីនមួយឈុតនេះជូនដល់បងប្រុសផងដែរចាជាចុងក្រោយសូមគោរពជូនពរបងប្រុសចានៅក្នុងអាជីវកម្មថ្មីជូនពរជោគជ័យហេងហេងមានអតិថិជនច្រើនដូច្នេះបើសិនជាពុកម៉ែបងប្អូនកំពុងតែស្វែងរកក្រុមហ៊ុនដែលមានផ្គត់ផ្គង់ជាប្រភេទម៉ាស៊ីនផលិតទឹកពិសាបរិសុទ្ធនិងជាប្រភេទម៉ាស៊ីនច្រកស្វ័យប្រវត្តិអូតូចាហើយចង់បានជាប្រភេទម៉ាស៊ីនថ្មីដែលក្រុមហ៊ុននាំចូលដោយផ្ទាល់ពីរោងចក្រពុកម៉ែបងប្អូនអាចសាកសួរព័ត៌មានបន្ថែមជាមួយក្រុមហ៊ុនយើងខ្ញុំបានចាសូមអរគុណ។